ha mia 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 ច្រើនណាស់ស្អីគេមាតិចលោអនុវារកបានកំណប់ទៅដឹងអុយទៅមើលសិនស្អីគេហ្នឹងអាផលាអញលឺឯងស្រែកថាមាសមាសណាអាឆ្នុកឯងមិនមើលនេះអញកាប់ទៅប្រហែលចប់សោះស្រាប់តែឃើញមាសអាមាសមែនអីយ៉ាព្រះជាម្ចាស់ថ្លៃអើយមាសនេះជាកំណប់ឲ្យណាអាផលាកំណប់មិនសមទេដឹងកាប់តែបន្តិចចេញហ្នឹងអូយអាហ្នឹងគេហៅថាកំណប់ហើយបើមិនហៅថាកំណប់តើហៅថាជាស្អីទៅមើលចុះមាសឡើងចែងចាំងតែម្ដងណាអេកំណប់អីហេតុអីក៏កប់រាក់យ៉ាងនេះអុយឥឡូវអញ្ចេះចុះកណប់នឹងឯងយកចេញមកហើយឯងទៅធ្វើការនៅខាងនោះម្ដងទុកកន្លែងនេះទុកឲ្យអញជាអ្នកចាត់ចែងស្អីគេនឹងអាឆ្នុកឯងចង់មកឆ្កាប្រៃនៅទីនេះមែនទេអើអញវាជួយមិត្តភក្តិទៅឯងទៅជម្រះស្មៅនៅខាងនោះទៅទុកឲ្យកន្លែងនេះអញជាអ្នកឆ្កាហើយថ្មទាំងអស់គឺអញជាអ្នកដំបំបែកណាអេគ្នាជួយតែដឹងអីមិនបាច់ទេមិនបាច់ជួយទេអញធ្វើបានរឿងកំណប់មានម្ចាស់មានសម្លាញ់ពីរនាក់ធ្វើការឲ្យអ្នកស្រីសេដ្ឋីនេះម្នាក់ឈ្មោះនីផល្លាគឺជាមនុស្សស្មោះត្រង់និងឧស្សាហ៍ព្យាយាមខ្លាំងណាស់ឯម្នាក់ទៀតឈ្មោះនីឆ្នុកគឺជាមនុស្សខ្ជិលច្រអូសល្បិចច្រើនជាប្រភេទមនុស្សឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយនីឆ្នុកតែងតែលួចធ្វើបាបនីផល្លាជារឿយៗបើទោះបីជាការងារទាំងអស់នីផល្លាខិតខំជួយគេយ៉ាងណាក៏ដោយអើយអីចောက်នេះថ្មណាតាហើយអាយ៉ាដេកលក់មកផាំងសោះដូចជាឈឺក្បាលដល់ហើយកាងារដឹងធ្វើហើយនៅទេអាផល្លានោះចាំមើលវាធ្វើឲ្យឯងអត់បើឯងអត់បានធ្វើផងហើយបើសិនជាវាមិនជួយធ្វើមិនងប់តាហើយទេអេមិនអីទេមិនអីទេអនុវាល្ងងខ្លាំងណាស់វាប្រកាសជាធ្វើការងារជំនួសខ្ញុំហើយបើសិនជាវាមិនធ្វើទេចាំដោះស្រាយតទៅទៀតចុះថាដេកតែមួយផ្លែតឥឡូវវាជ្រុលថ្មនឹងបាត់ទៅហើយរត់ទៅជួបអ្នកស្រីសិទ្ធីនេះសិនអើយវីវោហើយវីវោហើយអ្នកស្រីឲ្យខ្ញុំទៅដាំកូនឈើហើយឲ្យអាឆ្នុកនេះមកដាក់ចំណីត្រីប៉ុន្តែវាមិនដឹងទៅណាបាត់អត់ឃើញមកដាក់ចំណីត្រីនោះទេឥឡូវនេះខ្ញុំរវល់ដាក់ចំណីឲ្យវានឹងឡងប្រមាណស្រះទៅហើយបើសរុបចូលស្រះនេះទៀតប្រហែលជាជាង10ស្រះទៅហើយអីការងាររបស់ខ្ញុំមិនទាន់នឹងបានធ្វើផងដល់ម៉ោងបាត់ទៅហើយតើយ៉ាងណាយ៉ាងណីទៅអាឆ្នុកនេះទំលាប់អាក្រក់តែអញ្ចឹងការងារអត់ចេះទទួលខុសត្រូវនោះទេឲ្យតែខ្ញុំនេះជួយវាតែរហូតហើយបើថាមិនជួយវិញចាំមើលចុះវាប្រកាសជាចោតថាខ្ញុំនឹងជាមិត្តមិនបានការមិនចេះជួយមិត្តភក្តិចោតនេះចោតនោះខ្ញុំខ្លាចទៅជាមនុស្សអាក្រក់ហើយណាស់ហើយមិនអីទេជួយវាទៅចុះប្រហែលជាវាមានទុកលំបាកអីហើយអីយ៉ាស្មានេះទៅហើយមិនដឹងជាយ៉ាងណាយ៉ាងណីហើយទេកម្មកររបស់ខ្ញុំបានបែងចែកការងារឲ្យពួកគេធ្វើអស់ហើយសង្ឃឹមថាពួកគេបំពេញការងាររបស់ខ្លួនឯងឲ្យបានត្រឹមត្រូវទៅចុះ
អ្នកស្រីអ្នកស្រីការងារខ្ញុំធ្វើរួចរាល់អស់ហើយគឺលឿនជាទីកប់ចិត្តការងាររបស់ឯងធ្វើរួចហើយមែនទេហើយចុះហេតុអីបានមើលទៅភ្នែករបស់ឯងដូចជាហើមខ្លាំងម្ល៉េះមើលទៅដូចជាមនុស្សទៅតែក្រោកពីដេកអូថាម៉េចអ្នកស្រីក្រោកពីដេកឯងអាយ៉ាអត់ទេអត់ទេដេកមិននឹងកើតទៅខ្ញុំធ្វើការណាប្រហែលជាខ្ញុំញីភ្នែកហើយណាមួយអាចំណៃត្រីហ្នឹងប៉ះភ្នែកទៅក៏ទៅជាឈឺហើយហើមអញ្ចឹងទៅណាអ្នកស្រីអើបើឯងបានធ្វើការពេញដៃពេញជើងវាមិនអីទេល្អហើយតែបើសិនជាឯងកិច្ចការងារលួចខ្ជិលត្រូវយើងគ្មានចំណៃស៊ីហើយឯងក៏ត្រូវកាត់ប្រាក់ខែដូចគ្នាដែរអាយ៉ាអ្នកស្រីអើយការងារឲ្យខ្ញុំតដាក់ចំណៃត្រីគឺស្រួលបំផុតហើយគ្មានអីទៅពិបាកនោះទេហើយអ្នកស្រីថាខ្ញុំលួចខ្ជិលយ៉ាងម៉េចមិនអាចទេមិនអាចទេខ្ញុំណាទទួលខុសត្រូវការងាររបស់ខ្ញុំគឺទទួលខុសត្រូវខ្លាំងណាស់អត់ចេះដូចអផល្លានោះទេអផល្លានោះកិច្ចការងារមិនដែលធ្វើស្អីទេអ្នកស្រីអើយហាថាម៉េចអផល្លាវាកិច្ចការងារមែនទេវាខ្ជិលអីខ្លះទៅប្រាប់យើងទៅមើលអូអ្នកស្រីអើយអានោះខ្ជិលឲ្យរលួយតែម្ដងវាមានរូបរាងសង្ហាដូច្នេះវាមានស្រីហើយពេលមកការងារវាតែញ៉ែស្រីវាអត់ធ្វើការនោះទេហើយវាឲ្យខ្ញុំជួយដាំដើមឈើឲ្យវាផងហើយទៅបាត់ស្ងាត់សូនឈឹងដឹងថាឥឡូវហ្នឹងដាំដើមឈើហើយឬក៏មិនហើយព្រោះថាខ្ញុំនេះរវល់ការងារដាក់ចំណីត្រីហ្នឹងអត់បានទៅជួយធ្វើអីវានោះទេហ៊ឺយអាផល្លាអាចង្រៃយោឯងហ៊ានគេងមកការងាររបស់យើងផងមែនទេចាំមើលឯងមកណាដឹងតែមិនរួចខ្លួនទេអញស្អប់បំផុតអាណាកិច្ចបេះការងារបែបនេះត្រូវហើយអ្នកស្រីឃើញទេឃើញទេម៉ោងថ្មនេះទៅហើយគឺហួសចង់កន្លះម៉ោងបាត់ហើយអត់ទាន់ត្រឡប់មកវិញទេអានេះប្រហែលជាវាអត់ទាន់ធ្វើការហើយទេវាកិច្ចម៉ោងការងារទៅជួបស្រីនឹងឯងហើយពេលមកវិញធ្វើការងារមិនទាន់បាទអ្នកស្រីចាំវានៅទីនេះណាចាំ2 3ម៉ោងទៀតក៏វាមិនទាន់ត្រឡប់មកវិញផងមិនអីទេអាឆ្នុកវាមកពេលណាយើងនឹងចាត់ការវាពេលនោះមិនអាចឲ្យមនុស្សបែបនេះណារួចខ្លួនបានជាដាច់ខាតអាមនុស្សខ្ជិលបែបនេះតើតដាក់ទណ្ឌកម្មឲ្យបានធ្ងន់ធ្ងរដាក់ទៅអ្នកស្រីខ្ញុំណែនាំវាហួសពីណែនាំទៅទៀតមួយថ្ងៃមួយថ្ងៃណែនាំវាជាងឪពុកម្ដាយវាទៅទៀតណែនាំអើយណែនាំប្រាប់វាថាយើងនេះវាគ្មានចំណេះនោះទេត្រូវតែប្រឹងប្រែងធ្វើការព្រោះយើងស៊ីប្រាក់ខែគេហើយកុំកេងប្រវ័ញ្ចគេឲ្យសោះជាពិសេសអាម៉ោងការងារអីហ្នឹងតែវាមិនស្ដាប់ខ្ញុំទេវាគិតតែពីរឿងរបស់វានឹងហើយឃើញទេអាមនុស្សគ្មានចំណេះហើយខ្ជិលទៀតអ្នកស្រីកុំទុកវាអីបើថានេះដេញវាចោលតែម្ដងទៅល្អណាស់អាឆ្នុកបើអញ្ចឹងឯងជួយធ្វើជាភ្នែកជាចំោះឲ្យយើងផងចាំមើលតើអ្នកណាគេលួចខ្ជិលបើសិនជាឯងឃើញមានកម្មករណាលួចខ្ជិលកិច្ចម៉ោងការងារអីមករីកាប្រាប់យើងមកយើងនឹងមានរង្វាន់ជាទីគាប់ចិត្តឲ្យឯងបាទបាទអ្នកស្រីទុកចិត្តលើខ្ញុំចុះអ្នកស្រីឲ្យខ្ញុំសុំទោសផងកូនឈើខ្ញុំដាំមិនទាន់អស់នោះទេឥឡូវដល់ម៉ោងបាត់ទៅហើយឃើញទេឃើញទេអ្នកស្រីងាប់ហើយការងារ7 8ម៉ោងធ្វើអត់ហើយតើឯងរវល់ទៅធ្វើស្អីទៅហាអផល្លាការងារប៉ុណ្្នឹងសោះក៏ឯងធ្វើមិនបានដែរបើគិតទៅណារយៈពេល7 8ម៉ោងហ្នឹងគឺវាសមមាត្រនឹងដាំកូនឈើនឹងអស់ហើយតែឯងបែរជាធ្វើមិនហើយនេះមកពីឯងលួចកិច្ចម៉ោងការងារទៅញ៉ៃស្រីមែនទេអូអត់ទេអ្នកស្រីគឺខ្ញុំរវល់តែជួយការងារមិត្តភ័ក្ដិហ្នឹងណាណែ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 បើសិនជាឯងខុសតឯងទៅកុំទាញគេទាញអីប្រេះប្រដាប្រយ័ត្នដោយទៅទាំងអស់គ្នាឯងទទួលខុសត្រូវខ្លួនឯងទៅធ្វើម៉េចដើមឈើហ្នឹងឯងដាំតន់ហើយឯងទទួលទៅវាគ្មានស្អីទេអាការងារណាដែលធ្វើហើយមិនបាច់ទៅរំលឹកវិញទេណាស្អីហ្នឹងអាឆ្នុកឯងនិយាយពីស្អីទៅយើងស្ដាប់មិនយល់នោះទេអូអ្នកស្រីគឺខ្ញុំចង់និយាយថាការងារបើវាធ្វើមិនហើយអញ្ចឹងឲ្យវាទទួលខុសត្រូវ
មិនចាំបាច់ទៅទាញហេតុផលអីមកពីណាពីណីដោយសារមូលហេតុអញ្ចេះដោយសារមូលហេតុអញ្ចោះទេមែនទេអ្នកស្រីត្រូវហើយបើឯងធ្វើមិនហើយទេទទួលខុសត្រូវតែបញ្ហាខ្លួនឯងទៅមិនចាំបាច់និយាយអីច្រើនឡើយហើយយើងក៏មិនចង់ស្ដាប់ការបកស្រាយរបស់ឯងដែរមនុស្សយើងណាបើសិនជាកិច្ចមកការងារទៅធ្វើការងារអ្វីផ្សេងហើយនោះប្រកាសជាខុសហើយដូច្នេះហើយមិនចាំបាច់បកស្រាយអ្វីទាំងអស់អ្នកស្រីរឿងនេះគឺថាមិនចាំបាច់បកស្រាយនោះទេបើរឿងឯងធ្វើមិនទាន់ហើយផងឯងទទួលទៅឯងបកស្រាយចុះបកស្រាយឡើងអ្នកស្រីគាត់កាន់តែខឹងឥឡូវហើយអាឆ្នប់ប៉ុន្តែយើងស្អីឯងក៏មាត់កំកោទៅអ្នកស្រីគាត់កំពុងតែខឹងគាត់ថាអីឯងស្ដាប់ទៅណែអផល្លាឯងយល់ល្អគួរតែយកអាឆ្នប់ធ្វើជាគំរូទៅមើលទៅអាឆ្នប់គេបំពេញការងាររបស់គេបានល្អខ្លាំងណាស់ថែមទាំងធ្វើតាន់ម៉ោងតាន់ពេលវេលាទៀតផងហើយចុះឯងនោះវាស្អីវិញការងារធ្វើមិនហើយម៉ោងដូចគ្នាសោះបែរជាធ្វើការងារប្រពន្ធនឹងក៏ធ្វើមិនហើយដែរឯងធ្វើបែបនេះណាគង់តែមានថ្ងៃណាមួយយើងដេញក្បាលឯងចោលនោះទេបាទអ្នកស្រីខ្ញុំដឹងហើយខ្ញុំនឹងព្យាយាមធ្វើការងារឲ្យបានផ្ចិតផ្ចង់ហើយលឿនរហ័សអើឯងត្រូវតែធ្វើអញ្ចឹងកុំតវ៉ាជាមួយនឹងចវៃនីកុំទាញហេតុផលនេះហេតុផលនោះបើយើងធ្វើការមិនច្បាស់លាស់មិនទាន់ហើយផងនិយាយសិតតែមកពីអញ្ចេះមកពីអញ្ចោះគេមិនចង់ស្ដាប់នោះទេគេចង់បានតែលទ្ធផលតើអើយខែភ្លៀងចឹងមែនអាកង់ទៅតែទិញនេះណាប្រឡាក់ផុកតិចមិនបានទេខ្ញុំដឹងតែត្រូវជូតវាឲ្យស្អាតស្អាតគេថាកាន់តែចាស់កាន់តែឧស្សាហ៍ពេលនេះខ្ញុំយល់ហើយប្រឡាក់តិចគឺមិនបានសោះតែម្ដងកង់នេះគឺជាកង់សំណប់ចិត្តខ្ញុំថ្ងៃស្អែកថ្ងៃសិលផងត្រូវជីវាទៅវត្តប្រកាសជាភ្លឺចែងចាំងត្រូវតាតានឹងយាយយាយនៅឯវត្តនោះសរសើរទៀតហើយចាំមើលចុះអូលោកយាយនេះលោកយាយជូតកង់ទៀតហើយមែនទេបំរុងទៅណានឹងអឺជូតកង់ឲ្យហើយត្រៀមទុកថ្ងៃស្អែកជីទៅវត្តនឹងណាព្រោះថ្ងៃស្អែកជាថ្ងៃសិលហើយចុះនេះឯងទៅណាមកណានឹងហាឈរវីគឺខ្ញុំមានរឿងមួយចង់មកប្រាប់អ៊ំស្រីអើហើយចុះមានរឿងអីឆាប់និយាយមកឈរវីគឺខ្ញុំចង់មកប្រាប់អ៊ំឲ្យរំលឹកបងផល្លាផងថាឲ្យគាត់នេះប្រយ័ត្នប្រយែងជាមួយបងឆ្នុកបន្តិចព្រោះថាមនុស្សដូចជាបងឆ្នុកនេះណាគាត់ជាមនុស្សខ្សែលើខ្លាំងណាអើហើយចុះវាមានរឿងអីទៅបានជាដល់ថ្នាក់ត្រូវប្រយ័ត្នប្រយែងអាឆ្នុកវាខ្សែលើដោយរបៀបណាទៅឈរវីគឺមនុស្សដូចជាបងឆ្នុកនេះគឺខ្ជិលណាស់ការងារគាត់មិនដែលធ្វើទេចូលចិត្តឲ្យបងផល្លាជាអ្នកធ្វើបន្ទាប់មកគាត់និយាយអាក្រក់ពីបងផល្លាថាជាមនុស្សអញ្ចឹងចុះខ្ញុំឃើញបែបនេះខ្ញុំពិតជាតឹងទ្រូងតើភ្នែកខ្លាំងណាស់ដូច្នេះហើយទៅបានជាខ្ញុំចង់ប្រាប់អ៊ំឲ្យអ៊ំនេះយករឿងនេះទៅប្រាប់បងផល្លាផងអើយអារឿងនឹងអ៊ំក៏ដឹងដែរអាឆ្នុកណាស់វាតាមធ្វើបាបអាផល្លាតាំងពីនៅតូចតូចមកម្លេះមិនដឹងជាហេតុអីវាទេអាផល្លានេះវាស្លូតនោះស្លូតហួសឲ្យអាឆ្នុកនឹងធ្វើបាបរាប់ខែរាប់ឆ្នាំក៏វាបដ ாய் ឲ្យរឿងនេះកើតឡើងជាដដែលអ៊ំនេះក៏មិនដឹងនិយាយថាយ៉ាងម៉េចដែរណាហេតុអីក៏ចេះតែរាប់អានមនុស្សបែបនេះទៅរួចបងឆ្នុកនេះខ្ជិលខ្លាំងណាស់ការងារស្អីក៏មិនធ្វើដែរចូលចិត្តទម្លាក់ការងារឲ្យបងផល្លាធ្វើរហូតបើសិនជាខ្ញុំជាបងផល្លាវិញណាខ្ញុំមិនរាប់អានមនុស្សបែបនេះធ្វើជាមិត្តភក្តិនោះទេជាពិសេសគឺមិនយកខ្លួនបៀតតែម្ដងពិតជាគួរឲ្យស្អប់ខ្លាំងណាស់មិនអីទេណាឈោវីចាំមើលអ៊ំសាននិយាយប្រាប់វាម្ដងទៀតសង្ឃឹមថាវានឹងកែប្រែចរិតលែងឲ្យគេធ្វើបាបតទៅទៀតចុះ
និយាយប្រាប់គាត់ឲ្យខ្លាំងខ្លាំងបន្តិចទៅណាអ៊ំគាត់អាយុប៉ុណ្ណឹងហើយឲ្យគេធ្វើបាបដល់ណាទៀតទៅមនុស្សខ្ជិលបែបនេះមិនសមនឹងគេជួយនោះទេព្រោះតែជួយទៅក៏គ្មានប្រយោជន៍អីដែរឯងនិយាយត្រូវខ្លាំងណាស់កាន់តែជួយកាន់តែខ្ជិលមនុស្សដូចជាអាឆ្នុកនេះលមមឲ្យផល្លាដកខ្លួនចេញឲ្យឆ្ងាយបន្តិចហើយបើអញ្ចឹងអ៊ំខ្ញុំគ្មានអ្វីនិយាយតទៀតទេមានតែប៉ុណ្្នឹងឯងសង្ឃឹមថាអ៊ំនឹងជួយបញ្យលណែនាំឲ្យបងផល្លានេះឆាប់ដកខ្លួនឲ្យឆ្ងាយពីលបងឆ្នុកផងចុះអឺអឺអរគុណណាស់ចោវីដែលឯងបានជួយយកចិត្តទុកដាក់ចំពោះផល្លាចាំអ៊ំព្យាយាមបញ្យលប្រាប់គេឲ្យបានច្រើនសង្ឃឹមថាគេនឹងយល់ទៅចុះពេលណាទៅពេលណាទៅអញខ្លាចទៅជាអ្នកមានពិតជាធុញនឹងអាជីវភាពក្រីក្រលំបាកតោកយ៉ាក់នេះដល់ហើយវើយមួយថ្ងៃមួយថ្ងៃគ្មានអីស៊ីសោះមានតែអំបិលមានតែប្រហុកមានតែពងទាអញចង់ស៊ីតែបង្កងអញចង់ស៊ីក្តាមសមុទ្រហើយតើពេលណាជីវិតយើងវិធូរធារនឹងគេទៅនាងរយឯនាងរយឬមួយក៏មកពីម៉ែពីឪគាត់ដាក់ឈ្មោះឲ្យឯងឈ្មោះនាងរុយតើបានជាមិនអាចរកស៊ីមានបានទៅណានឹងគេសោះបែជានៅក្រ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 រហាមបែបនេះមានកូនប្រុសម្នាក់វាក៏ឆ្លាតគួរសមដែរប៉ុន្តែវាដូចជាមិនសូវរកប្រាក់ច្រើនមកឲ្យឯងចាយសោះតែមិនអីទេចិត្តដល់ថ្ងៃវាបាក់ប្រាក់ខែហើយតិចទៀតណាយើងនឹងមានរបស់ឆ្ងាញ់ឆ្ងាញ់ហូបចាក់ជាមិនខានម៉ែម៉ែកូនមកវិញហើយអូមកហើយឯអាឆ្នោកហើយចុះយ៉ាងម៉េចប្រាក់ខែបើកហើយឬនៅកូនបើបើកឲ្យម៉ែខ្លះមកអីទើបតែពាក់កដាលខែតើម៉ែមិនទាន់បើកទេហើយអាខែនឹងក៏វាក្រដាច់ទៀតតើពេលណាទៅវាដាច់ទៅអញខ្វះលុយចាយហើយហើយចុះការងារយ៉ាងម៉េចដែរកូនពិបាកឬក៏ស្រួលដែរទៅថ្ងៃនេះងប់ហើយដេកបើកប្រាក់ខែណាម៉ែការងារខ្ញុំសពថ្ងៃអត់មានធ្វើស្អីនោះទេទៅដើរចុះដើរឡើងមើលលិចកើតជើងត្បូងដេកសម្រាកក្រោមដើមឈើមួយផ្លែទៅដល់ម៉ោងត្រឡប់មកផ្ទះវិញដល់ខែបើកប្រាក់ខែនឹងគេយីធ្វើអញ្ចឹងបានប្រាក់ខែមកពីណាទៅកូនហើយចុះហេតុអីក៏ឯងមិនធ្វើការងារលោកស្រីសិទ្ធិនេះមិនរស់រឿងស្លាប់ហើយទេអីអាយ៉ាម៉ែអាហើយចុះម៉ែមិនដឹងថាខ្ញុំឆ្លាតដល់កម្រិតណាទេអីរាល់ថ្ងៃនេះខ្ញុំត្បិតតាមិនធ្វើការងារក៏ពិតមែនប៉ុន្តែខ្ញុំមានកម្មករម្នាក់ទៀតជួយធ្វើការងារឲ្យខ្ញុំណាឯងទៅធ្វើជាកម្មករគេហើយតើមានអ្នកណាគេមកធ្វើជាកម្មករឲ្យឯងទៀតនោះនិយាយស្អីឈ្គួតឈ្គួតចឹងហាអីចុះនេះម៉ែភ្លេចហើយមែនទេអាល្ងងឈ្មោះអផល្លានឹងអីវាមកមកមួយមួយខ្ញុំបញ្ចូលវាបន្តិចវាធ្វើការងារឲ្យខ្ញុំរាល់ថ្ងៃនេះវាធ្វើការងារឲ្យខ្ញុំផងវាធ្វើការងារខ្លួនឯងផងហើយពេលខ្ញុំបញ្ចូលវាណាខ្ញុំប្រាប់វាថាឲ្យធ្វើការងារខ្ញុំមុនទៅហើយពេលរួចហើយចាំមកធ្វើការងារវាក្រោយតបមកវាក៏ធ្វើអញ្ចឹងមែនជួនកាលការងារវាធ្វើហើយជួនកាលធ្វើមិនហើយហើយត្រូវមាត់អ្នកស្រីសិទ្ធិនេះតែរហូតហ្នឹងអូយកូនឆ្នោកឯងពិតជាឆ្លាតឆ្លាតតាំងពីតូចឆ្លាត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 លើសគេតែម្ដងម៉ែមានមោទនភាពណាស់ដែលមានកូនប្រុសឆ្លាតបែបនេះអើដើរខ្សែលើវាទៅអាណាភ្លើភ្លើប្រើវាអញ្ចឹងហើយកូនយីអាផល្លានេះល្ងងតាំងពីក្មេងដល់អាយុប៉ុណ្ណឹងហើយនៅតែឲ្យឯងប្រើបានទៀតឲ្យសមមុខចឹងចុះបាទម៉ែខ្ញុំជាអាឆ្នោកណាស់ត្រូវតែខ្សែលើគេអញ្ចឹងហើយមិននឹងអាចខ្សែក្រោមគេកើតទៅអើត្រូវតែធ្វើអញ្ចឹងហើយកូនអ្វីដែលធ្វើឲ្យយើងចំណេញក៏ធ្វើទៅខ្សែលើគេក៏ខ្សែលើទៅអាណាល្ងងលងជន់វាកប់ផុកទៅកូនបាច់ចាំប៉ណីនោះទេ
ណែពួកឯងថ្ងៃនេះយើងមានកិច្ចការងារបែងចែកឲ្យពួកឯងធ្វើដូច្នេះហើយពួកឯងត្រូវត្រង់ត្រាប់ស្ដាប់ឲ្យបានច្បាស់ដឹងដែរទេបាទអ្នកស្រីការងារទាំងអស់ទុកឲ្យខ្ញុំជាអ្នកចាត់ចែងតចុះការងារបន្តិចបន្តួចអីអាណាមិនសូវសំខាន់ទុកឲ្យអផលាទៅព្រោះវាធ្វើការមិនសូវជាយកចិត្តទុកដាក់ប្រមាណទេណាអ្នកស្រីអេអាឆ្នុកហេតុអីក៏ឯងនិយាយបែបហ្នឹងអ្នកស្រីនឹងចែកការងារឲ្យពួកយើងធ្វើហើយឯងចាំតែស្ដាប់ទៅត្រូវហើយយើងនឹងបែងចែកការងារឲ្យពួកឯងធ្វើគឺធ្វើការងារស្មើគ្នាគ្មានអ្នកណាលើសគ្មានអ្នកណាខ្វះឡើយយើងចង់ឲ្យឯងទៅឆ្ការព្រៃនៅដីមួយកន្លែងនៅជើងភ្នំដែលយើងទិញទុកយូរណាស់មកហើយអាថាម៉េចអ្នកស្រីឆ្ការព្រៃហើយនៅជើងភ្នំទៀតអើយើងចង់រៀបចំដីនឹងដើម្បីចិញ្ចឹមសត្វនឹងណាដូច្នេះហើយពួកឯងត្រូវតែធ្វើការងារឲ្យស្រូតញាប់ដៃញាប់ជើងឡើងដឹងដែរទេកុំមានអ្នកណាគេលួចខ្ជិលឲ្យសោះជាពិសេសអាផល្លាឯងដឹងហើយឬនៅបាទអ្នកស្រីខ្ញុំមិនខ្ជិលនោះទេហើយចូលដីរបស់អ្នកស្រីតើធំប៉ុណ្ណាទៅហើយត្រូវចំណាយពេលប្រហែលថ្ងៃគិតមើលទៅដីនឹងវាធំគួរសមដែរយើងមិនកំណត់រយៈពេលនោះទេពួកឯងធ្វើហើយពេលណាក៏ពេលនឹងចោះប៉ុន្តែបើសិនជាធ្វើកាន់តែឆាប់កាន់តែល្អបើសិនជាធ្វើបានឆាប់រហ័សនោះណាយើងពេញចិត្តយើងនឹងឲ្យប្រាក់រង្វាន់ឯងបន្ថែមអូប្រាក់រង្វាន់បន្ថែមមែនទេបាទបាទអ្នកស្រីអរគុណខ្លាំងណាស់ខ្ញុំនឹងធ្វើភ្លាមអើអាឆ្នុកបានអញ្ចឹងឯងកុំភ្លេចជួយមើលផលាផងណាកុំឲ្យវាលួចខ្ជិលកិច្ចវេះការងារឲ្យសោះយើងមិនចូលចិត្តនោះទេមិនអីទេអ្នកស្រីចាំខ្ញុំជួយមើលផលាឲ្យមិនឲ្យវាលួចខ្ជិលឡើយបាទអ្នកស្រីពួកយើងនឹងខិតខំធ្វើការងារនេះឲ្យបានលឿនរហ័សជាទីបំផុតអើកុំឲ្យបានតែមាត់ឲ្យសោះវើយព្រោះថាអាមនុស្សខ្ជិលវាបានតែវោហារស័ព្ទឥតប្រយោជន៍តែប៉ុណ្ណោះទៅបានហើយពួកឯងនាំគ្នាបំបែកគ្នាទៅធ្វើការទៅណែផល្លាឯងត្រូវតែស្ដាប់តាមយើងណាពេលទៅដល់ដីនោះហើយវោះវែងទៅហើយបែងចែកការងារឲ្យស្មើស្មើគ្នាយើងមិនចង់ស៊ីចំណេញអីលើសឯងនោះទេស្ដាប់អ្នកស្រីសេដ្ឋីនេះគាត់និយាយហើយណាឲ្យបែងចែកស្មើស្មើគ្នាហើយអត់មានលួចដេកលួចអីទេណាប្រយ័ត្នតែល្ងាចឡើងគាត់សួរការងារមិនទាន់ហើយអើយអាឆ្នុកអើយអាឆ្នុកឯងនិយាយច្រើនណាស់ឆាប់ទៅទៅអោចៅចៅអើយយាយស្រីទឹកខ្លាំងណាស់តើពួកឯងមានទឹកឲ្យយាយហូបដែរទេយាយពិតជាស្រីខ្លាំងមែនទេហើយអេយាយនេះហើយបើស្រីទឹកមិនក៏មិនតរផឹកខ្លួនឯងទៅមកសុំគេយ៉ាងម៉េចគេក៏ត្រូវការផឹកដែរណាអាឆ្នុកអាហេតុអីក៏ឯងនិយាយគ្មានការគួសមបែបនេះគាត់ចាស់ហើយហេតុអីក៏ទៅនិយាយពាក្យសម្ដីអញ្ចឹងបើគាត់ស្រីទឹកចាំគ្នាឲ្យទឹកគាត់ផឹកបើឯងមិនឲ្យក៏ហីទៅចុះអូចៅកំឡោះឯងនេះពិតជាមានសន្តានចិត្តល្អមែនជួយមនុស្សចាស់បែបនេះប្រកបជាបានបុណ្យច្រើនចាក់ជាមិនខានបាទអរគុណលោកយាយចាំខ្ញុំឲ្យទឹកទៅលោកយាយពិសាម៉ែអផល្លាអញសុំប្រាប់ឯងទៅចុះណានៅឯជើងភ្នំនោះគឺអត់មានទឹកផឹកមកទេបើឯងឲ្យទឹកទៅគាត់ឯងប្រកបជារកទឹកពីអញទៅទៀតហើយនៅពេលដែលស្រេកទឹកអញអត់ឲ្យទេអញនិយាយឲ្យណាអើទៅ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 គ្នាចេះដោះស្រាយហើយរឿងឯងគឺឯងដោះស្រាយតែខ្លួនឯងចុះរឿងគ្នាដោះស្រាយតែខ្លួនគ្នាចៅឯងនេះពិតជាមានចិត្តល្អមែនអរគុណហើយបាទលោកយាយហើយចុះផ្ទះលោកយាយនៅម្ដុំណាដែរឆ្ងាយដែរទេអើយឆ្ងាយណាស់ចៅអើយដើរឡើងដាច់បាយក្រហាយទឹកទៅហើយសំណាងហើយដែលបានជួបចៅបើមិនអញ្ចឹងទេយាយច្បាស់ជាដាច់ពោះស្លាប់ចាក់ជាមិនខានអូបើអញ្ចឹងលោកយាយយកទាំងម្ហូបអាហារខ្ញុំយកទាំងទឹកខ្ញុំទៅទាំងអស់ទៅមិនអីទេអើយឯងនេះបើឯងឲ្យទឹកគាត់អស់ឯងក៏មិនសុំអញស៊ីណា
មិនអីទេអាឆ្នុកនៅឯជើងភ្នំសម្បូរផ្លែឈើណាស់ចាំគ្នាបេះផ្លែឈើហូបក៏មិនអីដែរអ្នកកំឡោះខាងនេះគេពិតជាមានសន្តានចិត្តល្អចំណែកឯអ្នកកំឡោះខាងនោះមុខអាក្រក់ហើយចិត្តអាក្រក់ទៀតមិនអីទេខ្ញុំនឹងជួយឲ្យអ្នកកំឡោះដែលចិត្តល្អនេះក្លាយទៅជាអ្នកមានស្តុកស្តម្ភមានជីវភាពធូរធារជាងនេះអូមកដល់ហើយមកដល់ហើយណែសំឡាញ់ណាកន្លែងណាមានដើមឈើមានដុំថ្មធំធំបែបនេះគឺជាកន្លែងអីហើយណាហើយកន្លែងណាវាលវាលគឺជាកន្លែងគ្នាអេហេតុអីក៏បែងចែកបែបហ្នឹងបើអញ្ចឹងឯងស្មើនឹងអត់ធ្វើការហើយណែលោកស្រីក៏ប្រាប់មកឲ្យឆ្កាព្រៃឲ្យវាលឲ្យស្លាស់ហើយចុះបើឯងទៅកន្លែងវាលស្រាប់មានការងារណាធ្វើអូយឯងនេះសំតប៉ែច្រើនមែនអញទៅកន្លែងវាលហ្នឹងមិនមែនអត់ការងារធ្វើទេគឺអញទៅជំរះស្មៅអ្ហ៎ថាម៉េចជំរះស្មៅអេគាត់ឲ្យកាប់ដើមឈើឆ្កាព្រៃហើយនឹងបំបែកថ្មធ្វើយ៉ាងណាឲ្យវាវៀលវៀលមិនមែនឲ្យទៅជំរះស្មៅនោះទេអាយ៉ាអផល្លាអើយអផល្លាឯងនេះតលោកមូលមែនគេប្រាប់10ឯងធ្វើតែ10ហ្នឹងអីឯងមិនធ្វើឲ្យលើសទេអីណែណែណែយើងសុំប្រាប់ឯងទៅចុះណាបើគាត់ប្រាប់ឲ្យធ្វើប៉ុណ្ណេះយើងធ្វើឲ្យលើសទៅពេលតែទៅវិញគាត់ប្រកាសជាឲ្យប្រាក់មកពួកយើងហើយព្រោះថាគាត់សប្បាយចិត្តណាឬតែគាត់ប្រាប់ថាមានរង្វាន់ឲ្យទៀតណោះគុំទៅរំពឹងរង្វាន់ស្អីការងារយើងឯនេះធ្វើឲ្យទៅហើយទៅឯងមើលចុះព្រៃធំណាកាប់ឆ្កាព្រៃនេះឲ្យស្លាស់បន្តិចទៅហើយចុះឯងទៅជំរះស្មៅយ៉ាងម៉េចលោកអើយលោកអុយអញឯងអញអញ្ចឹងឯងបានជាអ្នកស្រីចេះតែខឹងឯងតើឯងយល់ដែរទេគាត់ណាមិនចង់ប្រៅយើងទាំងអស់នោះទេគាត់ខ្លាចយើងនឹងវាហត់ប៉ុន្តែយើងធ្វើឲ្យទៅវាច្រើនច្រើនទៅបើសិនជាគាត់មិនប្រាប់ឲ្យជំរះស្មៅតែយើងជំរះទាំងស្មៅទៀតមិនល្អទេអីប៉ុន្តែអាជំរះស្មៅនឹងការងារស្រាលស្រាលនឹងស្រាលប្រកាច់យកស្អីឯងមើមើវាលវឹងលវើយធំចងប់ហើយឯងថាស្រាលយ៉ាងម៉េចលើឯងធ្វើខ្លួនឯងទៅអើយបាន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 ឯងខ្ជិលនិយាយជាមួយឯងច្រើនណាស់ទៅទៅធ្វើការងារខាងឯងទៅនៅខាងនេះទុកឲ្យគ្នាជាអ្នកចាត់ចែងអើយដើមឈើធំធំណាស់ហើយថ្មធំធំទៀតប្រកាសជាថ្ងៃនេះប្រកាសជាពងដៃហើយមិនដឹងជាស្អីទេរអ៊ូចាល់នោះរអ៊ូច្រើនទៅឆាប់ធ្វើកាយលឿនឡើងទៅអញប្រញាប់ទៅជំរះស្មៅអើឥឡូវឆាប់បំបីគ្នាទៅអើយវាលវាលវឹងលវើយអត់មានអីធ្វើនោះទេមានតែដេកហើយគិតទៅអាផល្លានេះវាល្ងង់មែនគ្រាន់តែនិយាយតែបន្តិចសោះវាសុកចិត្តធ្វើបាត់ទៅហើយអើយគិតតែនេះល្ងង់ល្ងង់បានហើយគ្មានស្អីទេថ្ងៃនេះមានតែដេកសម្រាកនៅទីនេះទៅចុះឲ្យវាកាត់ព្រៃឲ្យវាបំបែកថ្មទៅអាមៀមៀមៀច្រើនណាស់ស្អីគេមៀតិចលោអនុវារកបានកំណប់ទៅដឹងអុយទៅមើលសិនស្អីគេហ្នឹងអាផល្លាអញលឺឯងស្រែកថាមៀមៀណាអាឆ្នុកឯងមិនមើលនេះអញកាប់ទៅប្រហែលចោបសោះស្រាប់តែឃើញមៀអាមៀមែនអាយ៉ាព្រះជាម្ចាស់ថ្លៃអើយមៀនេះជាកំណប់ហើយណាអាផល្លាកំណប់មិនសមទេដឹងកាប់តែបន្តិចចេញនឹងអូយអានឹងគេហៅថាកំណប់ហើយបើមិនហៅថាកំណប់តើហៅថាជាស្អីទៅមើលចុះមាសឡើងចែងចាំងតែម្ដងណាអេកំណប់អីហេតុអីក៏កប់រាក់យ៉ាងនេះអើយឥឡូវអញ្ចេះចុះ
កណប់ហ្នឹងឯងយកចេញមកហើយឯងទៅធ្វើការនៅខាងនោះម្ដងទុកកន្លែងនេះទុកឲ្យអញជាអ្នកចាត់ចែងស្អីគេហ្នឹងអាឆ្នុកឯងចង់មកឆ្កាប្រៃនៅទីនេះមែនទេអើអញវាជួយមិត្តភ័ក្តិទៅឯងទៅជម្រះស្មៅនៅខាងនោះទៅទុកឲ្យកន្លែងនេះអញជាអ្នកឆ្កាហើយថ្មទាំងអស់គឺអញជាអ្នកដំបំបែកណាអេគ្នាជួយតែដឹងអីមិនបាច់ទេមិនបាច់ជួយទេអញធ្វើបានដូចជាមិនសមតំណងសោះសុកសុកបែរជារកកន្លែងការងារធ្ងន់ទៅវិញនឹងហើយអញវាចេះជួយមិត្តភ័ក្តិឯងបានមាសហើយឯងទៅអង្គុយរាប់មាសទៅហើយឆ្កាស្មៅបន្តិចបន្តិចទៅណាអើបានបានអញទៅក៏ទៅដែរតែឯងត្រូវតែធ្វើការងារនេះឲ្យហើយណាបើសិនជាអត់ហើយទេប្រយ័ត្នតែអ្នកស្រីគាត់ខឹងទៀតខឹងទៀតស្អីខឹងរាល់ដងគឺខឹងឯងនឹងហើយមិនដែលខឹងអញទេប៉ុន្តែលើកនេះឯងធ្វើមិនហើយអីគឺថាខឹងឯងម្ដងហើយមិនមែនខឹងគ្នានោះទេនិយាយច្រើនពេកសាំតប៉ែណាវើយទៅចេញឲ្យលឿនឡើងទៅអើយមើលចុះវាលស្មៅល្វឹងល្វើយហើយវាថាវាជំរះស្មៅមិននឹងជាជំរះស្មៅស្អីវាទេអានេះវាខ្ជិលវាមកគឺដេកតែម្ដងហ្នឹងប៉ុន្តែខ្ញុំបើមិនធ្វើការដូចជាមិនកើតទេណ៎ហើយកាប់ដីលេងលេងតើទីនេះមានកំណប់ប្រកបជាមានកំណប់ច្រើនហើយកាប់តែមកចោបស្រាប់តែចេញកំណប់បើអញ្ចឹងខ្ញុំនឹងកាប់ឲ្យច្រើនចោបប្រកបជាខាងក្រោមនេះសុទ្ធតែកំណប់ហើយអាផល្លានោះវាល្ងងអើយល្ងងគ្រាន់តែឯងឲ្យទៅខាងនោះវាទៅខាងនោះភ្លាមទីបំផុតនៅទីនេះខ្លាយទៅជារបស់ខ្ញុំហើយខ្ញុំនឹងខ្លាយទៅជាម្ចាស់កំណប់កាប់កាប់កាប់អញកាប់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 ឲ្យចេញកំណប់កាប់ឲ្យចេញកំណប់ចេញមកចេញមកកំណប់អើយឆាប់ចេញមកហាមាសមាសមាសទៀតហើយលោកអីលោកហេតុអីក៏មាសច្រើនយ៉ាងនេះអេស្អីគេនឹងឮសំឡេងអផល្លាស្រែកថាមាសទៀតហើយឬមួយក៏កន្លែងនោះក៏មានមាសដែរអីយ៉ាហេតុអីក៏ដីនេះសម្បូរមាសខ្លាំងម្ល៉េះឬក៏តំបន់នេះសុទ្ធតែជាកំណប់ទាំងអស់ទីដឹងអឺបើអញ្ចឹងខ្ញុំនឹងខ្លាយទៅជាអ្នកមានហើយអុយទៅមើលបន្តិចសិនអូមៀងមាសមែនត្រូវហើយអាឆ្នុកគ្នាកាប់តែមួយចបសោះស្រាប់តែប៉ះកេះមាសឯងមើលចុះរាក់មែនតែនមាសនេះសឹងតែនៅលើគោកទៅហើយនឹងអុយហេតុអីគោកកំណប់ទាំងអស់នេះគេកប់រាក់រាក់ម្លេះវៃឬមួយក៏នៅតំបន់នេះសុទ្ធតែកំណប់តែគេកប់រាក់រាក់អញ្ចឹងអីយ៉ាបើសិនជាបានមកខ្ញុំទាំងអស់មិនដឹងជាល្អយ៉ាងណាទីណែអាឆ្នុកឯងកំពុងតែនិយាយស្អីនឹងជួយពិចារណាគ្នាមើលហេតុអីក៏នៅទីនេះសម្បូរកំណប់ខ្លាំងម្លេះណែសម្លាញ់អាគ្នាគិតថាវាមិនមែនជាកំណប់ស្អីនោះទេសុទ្ធតែជារបស់ខ្លែងខ្លាយទាំងអស់នឹងឯងបើកំណប់ណាគេមិនមែនកប់រាក់រាក់អញ្ចឹងនោះទេបើសិនជាកប់រាក់រាក់បែបនេះណាគេកាយយកអស់តាំងពីយូរហើយព្រោះថាវាងាយស្រួលណាមិនមែនជារបស់ពិតបើអញ្ចឹងឯងចង់និយាយថាខ្លែងខ្លាយមែនទេត្រូវហើយសម្លាញ់របស់ខ្លែងខ្លាយទើបគ្មានអ្នកណាយកនឹងណាឯងមើលចុះសុំបីតែគ្នាក៏មិនចង់បានផងណែបើឯងយកទៅទាំងអស់ទៅណាគ្នាអត់ប៉ះសុំបីតែមួយដុំនោះទេស្អីគេនឹងអាឆ្នុកគ្នាកាប់ចំកំណប់បានដល់ទៅ2កេះទៅហើយឯងអត់សុំអីយកបន្តិចទេអីមិនសុំជាអាឆ្នុកសោះត្រូវហើយព្រោះគ្នាគិតថាវាមិនមែនជារបស់ពិតវាគឺជារបស់ខ្លែងខ្លាយនឹងណាគ្នាមិនចង់បាននោះទេឯងយកទៅបោះចោលនៅទីណាក៏យកទៅអើបើឯងមិនយកទេមានតែគ្នាយកទៅឲ្យអ្នកស្រីសេដ្ឋីនីហើយអាមិនក៏យកទៅឲ្យគាត់ទៅវិញអើដោយសារតែនេះជាដីរបស់គាត់នោះអីអញ្ចឹងរបស់ដែលនៅទីនេះក៏ជារបស់គាត់ដែរយើងមានសិទ្ធិអីទៅយកទៅអូយអានេះពិតជាល្ងងមែនវៃអើឯងយកទៅឲ្យអ្នកណាក៏យកទៅសុទ្ធតែជារបស់ខ្លាញ់ខ្លាញ់នោះទេ
មិនអីទេឥឡូវឯងទៅធ្វើការងារឯងបន្តទៀតទៅអេណែសំឡាញ់ណាឯងណាជួយគ្នាច្រើនមកហើយឥឡូវដល់ពេលវេលាដែលគ្នាត្រូវសងគុណឯងម្ដងដូច្នេះកន្លែងទាំងអស់នេះណាទុកឲ្យគ្នាជាអ្នកកាប់កាស់ទៅចុះឯងមិនចាំបាច់ធ្វើអីនោះទេឯងចង់យកកំណប់នេះទៅឲ្យអ្នកស្រីក៏យកទៅឯងយកទៅឲ្យហើយទៅកុំឲ្យយប់យូរសបិនច្រើនណាហើយការងារទាំងអស់ទុកឲ្យគ្នាជាអ្នកចាត់ចែងស្អីគេដូចជាមិនមែនអាឆ្នុកទៀតហើយរត់ដងរត់តសក់រត់តស្រួលហើយលើកនេះហេតុអីក៏ទៀមទាធ្វើការងារទាំងអស់អើដូចគ្នានិយាយអញ្ចឹងមិត្តភក្តិត្រូវតែចេះជួយគ្នាពួកយើងធ្វើអីមានទៅមានមកអញ្ចឹងហើយឯងជួយអញអញជួយឯងវាជារឿងធម្មតានោះទេប៉ុន្តែតាំងពីតូចដល់ធំមានតែអញជួយឯងឯងមិនដែលជួយអញផងនឹងនឹងហើយបានជាគ្នាចង់ជួយម្ដងហ្នឹងណាហើយចុះនេះឯងធ្វើការតន់ដែរឬទេព្រោះថាដីនេះធំខ្លាំងណាស់តន់រឿងអីដែលមិនតន់ទៅគ្នាហ៊ានធានាណាអើបើឯងនិយាយបែបនេះទៅហើយមានតែធ្វើតែម្នាក់ឯងចុះគ្នាយកកំណប់ទាំងអស់នេះទៅឲ្យអ្នកស្រីសិនអើទៅទៅប៉ុន្តែកុំប្រាប់អ្នកស្រីថាកំណប់កាយពីក្នុងដីគាត់ណាឯងប្រាប់ថារើសបានតាមផ្លូវទៅអ្ហាមិនចឹងអុយឯងធ្វើតាមតែគ្នាទៅកុំឲ្យគាត់គិតច្រើនណាប្រាប់ថារើសបានពីនេះពីនោះចឹងទៅអើអើអញ្ចឹងក៏បានដែរគ្នាទៅហើយយីបងអុកមកផ្ទះខ្ញុំតើមានការអ្វីដែរទៅចាលោកស្រីសិទ្ធិនេះអើយខ្ញុំឮថាលោកស្រីមានការខឹងសម្បាចំពោះផល្លាកូនប្រុសរបស់ខ្ញុំតើត្រូវដែរទេអូគឺជារឿងការងារដែលខ្ញុំត្រូវស្ដីឲ្យក្មេងៗបន្តិចបន្តួចតែប៉ុណ្ណោះហើយចុះនេះបងដឹងមកពីណាដែរទៅគឺឮមកពីអ្នកដែលធ្វើការជាមួយគ្នាគេប្រាប់ខ្ញុំថាលោកស្រីមិនមានការពេញចិត្តចំពោះការងាររបស់កូនប្រុសខ្ញុំទេដោយសារតែលោកស្រីយល់ច្រឡំថាកូនប្រុសខ្ញុំជាមនុស្សខ្ជិលច្រអូសកិច្ចការងារទើបបានខ្ញុំក្នុងនាមជាម្ដាយមកបកស្រាយឲ្យលោកស្រីសិទ្ធិនេះបានស្ដាប់បកស្រាយតើរឿងនេះដើមហេតុយ៉ាងម៉េចវិញទៅបងអុកគឺដោយសារតែអផល្លាកូនប្រុសរបស់ខ្ញុំនេះណាវាស្លូតបូតខ្លាំងណាស់ហើយវាក៏ស្រឡាញ់មិត្តភក្តិទៀតផងទើបបានជាត្រូវអាឆ្នុកនឹងប្រើរាល់ថ្ងៃអាឆ្នុកមិនដែលធ្វើការងារអីនោះទេការងារវាទុកឲ្យកូនប្រុសខ្ញុំធ្វើទាំងអស់ទើបបានជាកូនខ្ញុំធ្វើការងារពីរក្នុងពេលតែមួយដូច្នេះហើយការងាររបស់កូនខ្ញុំនេះក៏ធ្វើមិនហើយក៏ត្រូវមាត់លោកស្រីសិទ្ធិនេះហើយអាឆ្នុកក៏គំរាមកំហែងទៀតមិនឲ្យនិយាយស្ដីអីនោះទេអូការពិតដើមហេតុអញ្ចឹងសោះខ្ញុំធ្លាប់ឮកម្មករផ្សេងផ្សេងគេខ្សឹបខ្សៀវដែរតែខ្ញុំដូចជាមិនសូវជឿដោយសារតែអាឆ្នុកនេះវាបកកាយយកចិត្តយកថ្លើមក៏បកកាយសម្ដែងទៀតផងមិននឹកស្មានថាអាឆ្នុកជាមនុស្សអាក្រក់បែបនេះសោះខ្ញុំខំយល់ច្រឡំនឹងស្ដីឲ្យផល្លាជាច្រើនលើកជាច្រើនសាត្រូវហើយកូនប្រុសខ្ញុំនេះវាស្រឡាញ់នឹងជួយមិត្តភក្តិខ្លាំងណាស់បើថាវាស្រឡាញ់ជួយគេហើយគឺជួយអស់ពីពោះតែម្ដងវាមិនខ្វាយខ្វល់ពីអ្វីនោះទេកូនខ្ញុំវាស្លូតតាំងពីកំណើតអាឆ្នុកនេះណាវាខ្សែលើកូនខ្ញុំតាំងពីតូចតូចមកម្ល៉េះមិនខុសទេបងអុកអើយតាមខ្ញុំមើលទៅអាឆ្នុកនេះណាល្បិលល្បូចខ្លាំងណាស់មាត់វាក៏រអិលទៀតផងមិននឹកស្មានថាវាពូកែកុហកសំបីតែថកែវាក៏វាកុហកដែរសំនាងហើយដែលខ្ញុំមិនខឹងខ្លាំងហើយដេញផល្លាចេញពីការងារកុំអីណាខ្ញុំច្បាស់ជាមានកំហុសធំចាក់ជាមិនខាន
បានប្រាប់អ្នកស្រីហើយអ្នកស្រីយល់បែបនេះខ្ញុំក៏ធូរទ្រូងដែរឲ្យតែអ្នកស្រីជ្រាបទៅគឺបានហើយខ្ញុំអស់ចិត្តហើយខ្ញុំខ្លាចតែលោកស្រីនេះយកច្រឡំចំពោះកូនខ្ញុំព្រោះថាផល្លានេះណាវាគោរពស្រឡាញ់ការងារខ្លាំងណាស់មិនដែលបទូបថយដៃនោះទេមិនអីទេបងអុកពេលនេះខ្ញុំដឹងច្បាស់ហើយថាអ្នកណាល្អអ្នកណាអាក្រក់ដូច្នេះហើយខ្ញុំមិនធ្វើបាបឬក៏ស្ដីឲ្យផល្លាតទៅទៀតឡើយសូមបងទុកចិត្តចុះអ្នកស្រីអ្នកស្រីខ្ញុំកាប់ដីស្រាប់តែបានមាសដល់ទៅ2កេះថាម៉េចនឹងផល្លាឯងកាប់ដីបានមាសវាជាកំណប់ហើយអញ្ចឹងនោះហើយចុះឯងបានមកពីណាដែរទៅត្រូវហើយកូនប្រុសតើឯងកាប់បានមកពីណាដែរទៅគឺនៅលើដីអ្នកស្រីនឹងហើយខ្ញុំកាប់តែមកជាប់2ជាប់គឺប៉ះមាសតែម្ដងប្រហែលជានៅទីនោះមានមាសច្រើនហើយយីផល្លាល្ងងខ្លាំងណាស់ហេតុអីក៏ឯងយកមាសទាំងអស់នេះមកឲ្យយើងហេតុអីក៏ឯងមិនយកទុកខ្លួនឯងទៅព្រោះយើងមិនបានទៅមើលការខុសត្រូវផងទោះជាឯងយកក៏យើងមិនដឹងដែរដូចខ្ញុំជម្រាបលោកស្រីតាំងពីខាងដើមមកអញ្ចឹងកូនប្រុសរបស់ខ្ញុំជាមនុស្សស្មោះត្រង់ខ្លាំងណាស់ដូច្នេះហើយគេមិននឹងអាចយកទ្រព្យសម្បត្តិរបស់លោកស្រីបានទៅអ្នកស្រីអើយនេះគឺជាមាសដែលកាយចេញពីដីអ្នកស្រីដូច្នេះហើយវាមិនមែនជារបស់ខ្ញុំនោះទេគឺជារបស់អ្នកស្រីនឹងហើយឥឡូវខ្ញុំយកវាមកឲ្យអ្នកស្រីហើយណាអូផល្លាឯងពិតជាស្មោះត្រង់ពិតមែនហើយចុះនេះអាឆ្នុកវាទៅណាហើយវាមិនមកជាមួយឯងទេអីអូអាឆ្នុកវាអត់ឲ្យខ្ញុំធ្វើការនោះទេក្រោយពីខ្ញុំរកបានមាសពីកេះនេះមកវាដេញខ្ញុំឲ្យត្រឡប់មកវិញទុកឲ្យវាជាអ្នកធ្វើការទាំងអស់នោះគឺឆ្កាព្រៃតែម្នាក់ឯងអើយអាឆ្នុកនេះវាពិតជាល្បិចកិច្ចការច្រើនមែនការពិតទៅវាចង់ការយកកំណប់តែម្នាក់ឯងទៅបានជាដេញឯងមកផ្ទះមុនពិតជាល្បិចខ្ពស់ខ្លាំងណាស់ឃើញទេឃើញទេប្រពន្ធនឹងហើយវានៅតែមិនដឹងខ្យល់អីទៀតលោកស្រីមើលទៅអឺណ៎ហើយចុះផល្លាមាសនេះឯងកាប់រកឃើញឯងទទួលយកទៅយើងមិនយកទៀតនោះទេមាសពីកេះនេះអាចនឹងកែប្រែជីវភាពឯងរស់នៅបានសុខស្រួលហើយព្រោះថាយើងក៏ជាអ្នកមានស្រាប់មិនត្រូវការទៀតឡើយឯងយកចុះណាឯងជាមនុស្សស្មោះត្រង់ស័កសមនឹងទទួលវាហើយថាម៉េចអ្នកស្រីឲ្យមាសទាំងអស់នេះមកខ្ញុំមែនទេអាយ៉ាគឺច្រើនខ្លាំងណាស់ត្រូវហើយលោកស្រីបើឲ្យតែម្ដងពីរអីទៅបានហើយបើឲ្យទាំងអស់បែបនេះដូចជាមិនសូវសមទេព្រោះថាកំណប់នេះរកឃើញនៅដីរបស់លោកស្រីមិនអីទេបងអុកខ្ញុំមានស្រាប់ហើយដូច្នេះហើយអ្នកទាំងពីរស័កសមនឹងទទួលយកខ្លាំងណាស់ទៅរកឯណាបានទៅមនុស្សស្មោះត្រង់បែបនេះនោះខ្ញុំប្រគល់ឲ្យគឺមិនស្ដាយឡើយអរគុណអរគុណខ្លាំងណាស់អ្នកស្រីម៉ែចាប់ពីថ្ងៃនេះតទៅយើងមានជីវភាពធូរធារហើយត្រូវហើយកូនទីបំផុតពួកយើងកិច្ចផុតពីភាពក្រីក្រហើយអរគុណអរគុណលោកស្រីសទ្ធីនេះខ្លាំងណាស់តែថ្ងៃនេះខ្ញុំមានអារម្មណ៍ដូចជាចម្លែកចម្លែកសង្ស័យតែមានរឿងធំកើតឡើងហើយហេយ៉ាហេយ៉ាអត់ទេអត់ទេកុំគិតអីផ្ដេសផ្ដាសតើមានរឿងធំអីទៅគឺត្រូវតែមានលៀបខ្ញុំមិនអាចមានរឿងលៀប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 ចូលលៀបចូលប៉ុន្តែយប់មិញខ្ញុំគេងទៅយល់សប្តិដូចជាមិនល្អសោះឬមួយក៏មានគ្រោះធំពិតមែនតើគ្រោះធំនោះជាអ្វីទៅសង្ឃឹមថាបើវាជាឆ្ងាយកុំឲ្យក្រុមគ្រួសារខ្ញុំនេះជួបបញ្ហាឬក៏ជួបគ្រោះធំអ្វីឲ្យសោះមាសរបស់ខ្ញុំទេកុំយកមាសខ្ញុំអីអាយ៉ាទីនោះក៏មានមាសដែរទៅកាប់នៅទីនោះសិនយីលបងឌីហើយកូនខ្ញុំកាត់អីនឹងហាហេតុអីក៏ទៅជាបែបនេះគឺណែអាឆ្នុកវាឈួតទៅហើយមិនដឹងជាហេតុអីទេវាទៅកាប់រកមាសនៅដីអ្នកស្រី
វាកាប់ស្ទើរតែគ្រប់កន្លែងទៅហើយកាប់ចុះកាប់ឡើងរហូតដល់ឈួតបែបនេះទៅមែនហើយមីងរុយពួកយើងឲ្យវាឈប់វាមិនព្រមឈប់នោះទេវាគិតតែពីកាយកាយមិនដឹងថារកមាសស្អីនោះទេហើយរកអត់ឃើញសោះដូច្នេះហើយវាក៏ខ្លាចទៅជាមនុស្សឈួតបែបហ្នឹងទៅអើយមិនប៉ុតទេអាចនៅកូនម៉ែហេតុអីក៏ឯងចង់បានមាសដូចឈួតបែបនេះអញ្ចឹងកូនយើងមានតែពីរអ្នកម៉ែកូនបើឯងឈួតទៅបានអ្នកណាគេចិញ្ចឹមម៉ែមីមីមីច្រើនណាស់អូមីនៅក្រោមដីមីនៅក្រោមដីទម្លាក់ខ្ញុំចុះទៅខ្ញុំតកាយរកមីអ្នករយ៉ាមើលទៅដូចជាធ្ងន់ធ្ងរខ្លាំងណាស់មិនមែនឈួតធម្មតានោះទេលបងឌីអាធួនហើយចុះហេតុអីសុកសុកអាឆ្នុកវាបាយជាទៅរោគមាសនៅឯដីរបស់លោកស្រីសិទ្ធីនេះអញ្ចឹងអូរឿងហ្នឹងគឺអញ្ចែអ្នកស្រីក៏ទើបតែទិញដីនៅឯជើងភ្នំហើយឲ្យអាឆ្នុកហើយនឹងផល្លាទៅឆ្កាព្រៃដើម្បីឲ្យគាត់ទុកធ្វើជាកន្លែងចិញ្ចឹមសត្វប៉ុន្តែនៅពេលដែលផល្លាគេកាប់បានតែ2-3ចបក៏រកឃើញមាសដល់តែ2កេះដូច្នេះហើយអាឆ្នុកគេក៏ដេញផល្លាឲ្យត្រឡប់មកវិញទុកឲ្យគេជាអ្នកកាប់គាស់តែម្នាក់ឯងហើយមានឯណាដីនោះវាកាប់កោះលឹងខ្ទេចខ្ទីអស់ទៅហើយវារកមាសមិនឃើញនោះទេហើយក៏កើតទៅជាមនុស្សឈួតចឹងទៅនេះហើយមកពីវាមានចិត្តលោភលន់ការពិតកំណប់មាសនោះណាបើតាមខ្ញុំគិតទៅគឺមានម្ចាស់រួចទៅហើយម្ចាស់នោះគឺនីផល្លានឹងឯងចំណែកអាឆ្នុកមិនមែនជាម្ចាស់មាសនោះទេដូច្នេះទោះបីជាវាកាយយ៉ាងណាក៏រកមិនឃើញដែរហេតុអីទៅហេតុអីក៏ទេវតាអយុធធម៌បែបនេះអញ្ចឹងសុខចិត្តឲ្យមាសទៅអផល្លាហើយឲ្យកូនប្រុសខ្ញុំខ្លាចទៅជាមនុស្សឈួតខ្ញុំពិតជាស្អប់ស្អប់ទេវតាខ្លាំងណាស់មានចិត្តលំអៀងកូនប្រុសមានម្ដាយហេតុអីក៏ឯងទៅជាបែបនេះកុំភ័យម៉ែនឹងយកឯងទៅព្យាបាលតរតែជាកូនឯងកូនកូនឯងដាច់ខាតត្រូវទៅជាណាម៉ែម៉ែមាសនៅក្រោមផ្ទះយើងម៉ែដុតផ្ទះនេះចោលទៅខ្ញុំកាយរកមាសអើយលែងចង់ដុតផ្ទះរកកំណប់មែនទេអត់ទេអត់ទេមិនបានទេបានទេណែណែណែអ្នកទាំងពីរអាជួយយកខ្សែចងកូនខ្ញុំទៅបើមិនចឹងទេវាដុតផ្ទះចោលខ្ទេចខ្ទីខ្ញុំគ្មានស្អីនៅនោះទេ